សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃភ័យបុកពោះឃើញស្ទូក្រោមក្រែអោនមើលស្រាប់តែឃើញនៅក្រវៀនវៀនស្រែកលាន់តែម្ដងបាទត្រីម្នាក់រស់នៅខេត្តឆាស់ឈើងសាវប្រទេសថៃបានប្រទះឃើញពស់ថ្លាន់ដ៏ធំមួយក្បាលនៅក្រោមក្រែគេងរបស់កូនប្រុសអាយុ13ឆ្នាំបន្ទាប់ពីពស់នេះបានលបប្រហារឆ្មានៅក្នុងផ្ទះរហូតងាប់ដេកស្ដោកអ្នកស្រីអាយុ42ឆ្នាំជាម្ដាយបានទូរស័ព្ទទៅហៅក្រុមជំនាញចាប់ពស់មកចាប់ពស់ថ្លាន់វែងជាង3ម៉ែត្រពីបន្ទប់គេងរបស់កូនប្រុសរបស់គាត់រៀបរាប់ថាពស់ថ្លាន់នេះបានលបសរសៀរទៅតាមបង្អួចចូលក្នុងផ្ទះដោយមិនមានអ្នកណាម្នាក់បានឃើញឡើយគាត់បានឃើញឆ្មាចិញ្ចឹមមួយក្បាលបានដេកងាប់ក្រោមបង្អួចដោយមានស្នាមខំជាច្រើនកន្លែងហើយអ្នកស្រីបានដាក់ការសង្ស័យទៅលើសត្វពស់គាត់និយាយថាខ្ញុំបានក្រោកពីគេងនៅព្រឹកហើយបានឃើញសត្វឆ្មាដេកងាប់គួរឲ្យភ្ញាក់ផ្អើលធ្វើឲ្យខ្ញុំនិងកូនភិតភ័យយ៉ាងខ្លាំងព្រោះគិតថាប្រហែលមានពស់កាចសាហាវលួចចូលផ្ទះខ្ញុំបានដើររកមើលជុំវិញផ្ទះនិងចូលមើលនៅក្នុងបន្ទប់គេងកូនប្រុសស្រាប់តែឃើញអ្វីមូលលូនរវាខ្មៅស្លូក្រោមក្រែខ្ញុំបានស្រែកទាំងប្រឡឹងចុងសក់ជាធម្មតាកូនប្រុសរបស់ខ្ញុំគេងក្នុងបន្ទប់នេះប៉ុន្តែមហាសំណាងយប់កើតហេតុកូនខ្ញុំឈ្មោះនុងបានងងុយគេងខ្លាំងក៏គេងនៅបន្ទប់ជាមួយខ្ញុំតែម្ដងខ្ញុំគិតថាកូនប្រុសខ្ញុំសំណាងខ្លាំងណាស់ព្រោះមិនបានគេងលើក្រែពស់ថ្លាន់នៅយប់នោះបើមិនអញ្ចឹងទេប្រហែលកូនតូចគួរឲ្យស្រឡាញ់របស់ខ្ញុំអាចត្រូវពស់ខាំស្លាប់ក៏ថាបានបន្ទាប់ពីប្រទះឃើញពស់ថ្លាន់អ្នកស្រីក៏បានទូរស័ព្ទទៅហៅអ្នកជំនាញស្ម័គ្រចិត្តនៅអង្គភាពមួយរួចគាត់ក៏បានមកភ្លាមពួកគេបានចំណាយពេល15នាទីដើម្បីចាប់ពស់ជាមួយមួយដោយប្រើឧបករណ៍បំពង់ទុយោមានខ្សែតាក់កផងដែរយ៉ាងណាពស់នេះហាក់កាចរឹងរូសធ្វើឲ្យអ្នកជំនាញពិបាកទប់ទល់រហូតខំដៃអ្នកជំនាញម្នាក់តែត្រូវបន្តិចប៉ុណ្ណោះពួកគេបានចាប់ញាត់ទៅក្នុងការុងរួចយកទៅលែងនៅក្នុងព្រៃវិញដោយសុវត្ថិភាពបាទគឺអត្ថបទនេះដកស្រង់មកចេញពីគេហទំព័រ Morning Press ផងដែរបាទគឺពិតជាគួរឲ្យបារម្ភមែនទែនគឺជាមួយនឹងសត្វពស់នេះគឺលបចូលមកដល់ក្នុងផ្ទះតែម្ដងពេលខ្លះគឺនៅក្នុងចានបង្គន់គឺពិតជាគួរឲ្យខ្លាចនិងគួរឲ្យប្រុងប្រយ័ត្នប៉ុន្តែចំពោះពស់ថ្លាន់នេះបើតាមជាខ្ញុំដឹងគឺយើងអាចដាក់ជាមួយនឹងក្រូចសោចគឺយើងអាចដាក់នៅចិត្តផ្ទះឬក៏នៅចិត្តកន្លែងដែលយើងគេងអីចឹងយើងដាក់ទៅគឺដើម្បីការពារកុំឲ្យពស់នេះចូលក៏សัตว์អាសេរពឹសផ្សេងផងដែរបាទចំពោះអត្ថបទនេះ Channel Save What ក៏សូមបញ្ចប់វាត្រឹមប៉ុណ្្នេះសិនបាទសូមអរគុណអ្នកដែលតាមដានតាំងពីដើមមកដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា